ហាក់មុននេះខ្ញុំចង់ខត់ចង់លៀបអត់បានទេបើចាំតែញ៉ៃខ្ញុំស្ដាយលុយបងប្អូនអាវសម្រក់ប្រាមិនបងអាវសម្រក់លៀបប្រេងហើយប្រាអាវនឹងមកសុកខ្វប់ដូចខ្ញុំបែបនេះបងប្អូននេះខ្ញុំប្រាប់ទៅនេះពេលដែលយើងនេះពេលដែលយើងប្រើប្រេងហើយចាំយើងប្រើអានេះឃើញទេហើយអាវហ្នឹងគឺវាមានលើកប់បែបនេះណាអានេះកុំឲ្យថាអាភិបងប្អូនខ្ញុំពាក់ឲ្យមើលពេលដែលយើងពាក់អានេះគឺយើងពាក់ខោក្នុងក៏បានយើងមិនពាក់ខោក្នុងក៏បានគឺស្ទេតតែយើងពេលដែលយើងយកមកស្លៀកបងប្អូនមើលណានេះទី1កន្លែងនេះនេះកន្លែងនេះសាច់កណាត់វាកន្លែងនេះគឺវាចាប់រៀងយើងកន្លែងនេះឲ្យឃើញជាសក់អេះអញ្ចឹងសម្រាប់អ្នកដែលគាត់ចង់បានរៀងបែបនេះអ្នកដែលគាត់ចង់បានចង្កេះតូចកប៉ែគូតធំកប៉ែគូតក៏បានបងប្អូនណានេះមើលកប៉ែគូតឲ្យហើយណាអញ្ចឹងពេលដែលគាត់ស្លៀកចេញមករៀងកប៉ែគូតប៉ុណ្ណាគឺកប៉ែគូតនៅប៉ុណ្ណឹងអត់ខូចរៀងកប៉ែគូតគាត់ទេហើយចាប់ដើមជិតក្បាលពោះគាត់នេះនេះកណាត់នេះអាកណាត់ហ្នឹងគឺកណាត់ត្រុំក្បាលពោះហ្នឹងឃើញទេគឺវាសម្រកតាំងពីត្រង់នោមយើងឡើងមកដល់កាពេះឡើងមកដល់ទៅយើងហើយទី1អាខាងលើនេះបងប្អូនបើយើងពាក់ខោខ្លីមកគឺឃើញវាអាវស្អាតចឹងនេះពេលដែលយើងពាក់ខោកប្រយបងប្អូនអានេះវាចេញជាម៉ូតដូចអាវវិញនេះថ្ងៃមកខ្ញុំពាក់ហើយហើយពេលដែលខ្ញុំពាក់អញ្ចឹងគឺឃើញដូចអាវចឹងឃើញដូចអាវដែលយើងពាក់ដូចអាវកាក់ចឹងស្អាតមែនតើអានេះគឺម៉ូតថ្មីទៅតែចេញគាត់ថាម៉ូតនេះអត់តន់មានទេម៉ូតនេះក៏ហ្មងក៏មានដែរក៏តន់មានដែរគាត់ថាឥឡូវនេះបើគាត់ក៏ហ្មងអាវសម្រក់គឺគាត់បានតែអាវនេះអាវបែបស្រីមុនដែលយើងពាក់ដែលខ្ញុំធ្លាប់ពាក់បងប្អូនអរគ្នាមើលណាគឺអាវប្រភេទនេះដែលយើងអាចប្រយុទ្ធប្រយងដៃបានដៃបើយើងតឹងគឺយើងអាចបថយប្រថាបឡាងបានអញ្ចឹងមួយឈុតនៅសល់70ដុល្លារថែមជូនតំណាប់ញ៉ាំសម្រក់គីឡូតម្លៃ22ដុល្លារឲ្យមកប្រអប់ទៀតអញ្ចឹងគាត់បានអីគេខ្លះគាត់បានអាវសម្រក់មួយគាត់បានអាវសម្រក់រៀងមួយគាត់បានប្រេងម្ដបគាត់បានប្រេងសម្រក់ម្ដបតម្លៃពេញ90 discount នៅសល់ត្រឹមតែ70ដុល្លារឲ្យថែមបានតំណាប់មួយទៀតឲ្យ free ដឹកជញ្ជូនឲ្យទៀត free ដឹកជញ្ជូនគ្រប់ខេត្តគ្រប់ប្រងគ្រប់ប្រទេសអាវមួយប្រមាណអាវមួយ35ដុល្លារបើគាត់យកតែអាវតែគាត់ខាតណាខ្ញុំបញ្ជាក់ឲ្យបើគាត់យកតែអាវតែគាត់ខាតរឿងអីគាត់ខាត100%ហ្មងតែបើគាត់យកជាឈុតគាត់ចំណេញគាត់ចំណេញថងអីគាត់ចំណេញត្រង់គាត់បានទាំងប្រេងគាត់បានទាំងតំណាប់អញ្ចឹងគាត់អាចបានអាវគាត់បានទាំងអាវបានទាំងប្រេងបានទាំងតំណាប់ហើយតម្លៃគាត់ discount ទៀតអញ្ចឹងយកជាឈុតយកជាខ្សែតែចំណេញជាងហើយអាវគាត់រើសចំហុំបានណាមាន S M L XL XL អញ្ចឹងអ្នកដែលគាត់មានទំហំប៉ុណ្ណាគាត់គីឡូប៉ុណ្ណាគាត់គីឡូ50គាត់គីឡូ60គាត់គីឡូ70គាត់គីឡូ80គឺគាត់អាចកំងបានតាមអ្វីដែលគាត់ចង់បានណាអូខេអញ្ចឹងស័ក្តិសមសម្រាប់អ្នកដែលគាត់ដូចខ្ញុំបងប្អូននិយាយទៅយើងអត់មានពេលណាទៅហាត់ប្រាណដូចគេមួយថ្ងៃ5 6ដងអីណាហើយហូររត់កន្លះម៉ោងរត់មួយម៉ោងឲ្យ2ម៉ោងខ្ញុំបើកភ្នែកឡើងគឺអង្គុយក្នុងហាងធ្វើខ្លួនអង្គុយចាំភ្ញៀវទទួលភ្ញៀវនិយាយទៅសពមួយភ្ញៀវរីផ្លាយភ្ញៀវថតវីដេអូមួយថ្ងៃលឿនណាគ្មានពេលណាទៅអង្គុយហាត់ប្រាណដូចគេទេលោកអញ្ចឹងយើងត្រូវការរបស់បែបងាយខ្ញុំគ្រាន់តែស្លៀកមកធ្វើយើងស្លៀកបានគិតមើលវាងាយប៉ុណ្ណាគ្រាន់តែប្រើប្រេងសោះពាក់ខោស្លីមសោះហើយពាក់ខោអាវធម្មតាសោះធ្វើយើងរៀងស្លីមបាននេះវាស្វិងងាយមែនតើងាយស្រួលមែនតើចង់បានអាវដូចអូនអាវដូចខ្ញុំបងឯងទិញតពីខ្ញុំទៅបងនេះមួយទៀតនៅសោះមួយទៀតតែប្រសាច់ចឹងតែអានេះគឺໃສអេសហ្នឹងណាបងໃສអេសពួកខ្ញុំពាក់ໃສអេសខ្ញុំត្រូវការរឹបខ្លាំងបងឯងសាយធំក៏បានទៀតចាអានេះគឺໃສអេសណាអីໃສអឹមໃສអឹមណាគឺខ្ញុំនៅសោះមួយប្រសាច់នៅសោះមួយប្រសាច់ហើយជើងវាជើងត្រោបកាជើងវាជើងប៉ាក់បែបនេះបងប្អូនជើងប៉ាក់បែបនេះស្អាតមែនទែនជើងវាពាក់មកគឺអូ my god ខ្ញុំប្រាប់ណាពាក់ស្អាតចាពាក់ស្អាតមែនទែនហើយខាងក្រោមវានេះគឺលក្ខណៈពិសេសរបស់វាគឺវាមានលេបកប់ដែលយើងមិនចាំដោះទេគឺវាមានលេបកប់បច្ចេកបញ្ចូលបែបនេះដើម្បីហើយខាងក្នុងវានេះណាខាងក្នុងវានេះគឺជាប្រភេទកណាត់ដែលយើងក៏ហៅថាប្រភេទកណាត់ខ្រះ
ដែលអត់ពិបាកក្នុងការដែលយើងហកយើងត្រូវការកលោកគេឃើញហ្នឹងតែកទៅបងអាហ្នឹងស្ដាំទៅកលោកឃើញអោកដុកអីអត់ឃើញទេអត់ឃើញអោកដុកយើងទេយ៉ាងណាក៏អត់ឃើញដែរកណាត់នឹងវាគ្រាអញ្ចឹងពេលដែលយើងចូលបន្ទប់ទឹកវាងាយស្រួលមិនបាច់ចាំដោះចេញទេអញ្ចឹងយើងដោះទឹកលឹះហ្នឹងយើងប្រើការបានអាវនេះគឺមានតែមួយហ្នឹងហើយបងអាវនេះតាំងពីខ្ញុំក៏មកពាក់ខ្លួនឯងតែគាត់ថាបងឯងចង់បានតែបងឯងមានប៉ុណ្ញុំអូខេព្រោះឥឡូវនេះយើងមានតែអាវនេះទេគុណភាពដូចគ្នាអាវនេះខ្ញុំនិយាយការពិតមែនបងប្អូនអាវនេះខ្ញុំពាក់រហូតហើយគាត់ថាអាវថ្មីនេះខ្ញុំយកមកឡងសេដសាខ្ញុំទៅយកមកថ្មីតែបើអាវនេះបងប្អូនស្រួលពាក់ជាងអានេះទៀតនេះអាវនេះអាវនេះនេះនេះស្រួលពាក់ជាងអានេះទៀតដូចស្អីវាមានអាវនេះគឺវាមានខ្សែខ្សែនេះគឺសម្រាប់យឹតយកដល់ទ្រូងយើងយឹតយកដល់ទ្រូងយើងហើយអាវនេះនៅខាងក្រោមវានេះអានេះវានឹងគឺវានៅខាងក្រោមដើមទ្រូងយើងនេះអញ្ចឹងវាជួយលើកទំហំដើមទ្រូងយើងបានមកនេះដូចដើមទ្រូងខ្ញុំអញ្ចឹងដល់ពេលយើងពាក់អាវហ្នឹងទៅដើមទ្រូងយើងគេវាលើកដើមទ្រូងយើងបានមកកម្រិតទៀតភ្លាមៗដោយគ្រាន់តែប្រើប្រាស់ជាមួយនឹងការអាវនេះព្រោះអាវនេះនេះអាកលៈវានេះគឺនៅក្រោមដើមទ្រូងយើងហ្មងអញ្ចឹងយើងលើកដើមទ្រូងយើងបានមកកម្រិតទៀតភ្លាមៗចា50គីឡូពាក់បានតែចេះ50គីឡូពាក់បានសៃអឹមបង52គីឡូបង53គីឡូបងពាក់សៃអឹមអញ្ចឹងអូនឯង50គីឡូឯងពាក់សៃអឹមបានដូចគ្នាតែបងអូនចង់បានរឹបខ្លាំងអូនឯងយកសៃអេសក៏បានដែរគាត់ថាឲ្យតើណាញ់សោកចូលនិយាយទៅទៅចាំតែសោកកាន់តែតឹងសោកកាន់តែខ្លាំងសោកកាន់តែរឹបគឺអូនកាន់តែស្រកប្រភេទកណាត់ហ្នឹងណាអូនកាន់តែប្រើអូនកាន់តែតឹងអូនកាន់តែទាញខំប្រឹងទាញខ្លាំងគឺខ្លាញ់អូនហ្នឹងគឺកាន់តែស្រកចាខ្ញុំប្រាប់មិនមែនកាន់តែតឹងកាន់តែអត់ស្រកណាកាន់តែតឹងគឺកាន់តែស្រកអញ្ចឹងយើងក៏យើងទ្រាំប្រវត្តិរបស់ផ្លេសិនមិនថាខ្ញុំថាគេបើខ្ញុំចង់ស្អាតគឺខ្ញុំទ្រាំណាចាបើខ្ញុំចង់ស្អាតវាជាជាងដែលយើងអត់មានប្រើអីសោះបងប្អូនជាជាងយើងបដ ாய் ខ្លួនអត់មានការប្រើប្រាស់អីទាំងអស់បងយកមួយឈុតហ្នឹងមួយឈុតនេះមែនបងអញ្ចឹងខ្ញុំចែកឲ្យបងឯងហ្មងនេះយកនៅសល់តែពណ៌សាច់ហ្នឹងណាបងអត់មានពណ៌ខ្មៅណាពណ៌ខ្មៅខ្ញុំពាក់ហើយអញ្ចឹងខ្ញុំមិនលក់ទេអញ្ចឹងបងឯងយកអានេះបានបានណាដាក់លេខមកបងបងតាំងយូបងតាំងយូដាក់លេខមកបងអីមកខ្លួនតាំងនេះ